សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកម្ពុជាមានប៉ិនមិនចាំបាច់ជាតិក្រោយទេធ្លាប់តែជាបងធំសង្គមងងឹតបង្កអសន្តិសុខក្នុងស្រុកភូមិពេលនេះធ្លាក់ខ្លួនឈឺដេកនឹងកន្ទេលហើយចាគឺនៅប្រទេសថៃវាសនាមនុស្សគឺមិនទៀងទាត់នោះទេអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់ទទួលបានផលអាក្រក់ដូច្នេះកើតមកជាមនុស្សគូតែប្រព្រឹត្តអំពើល្អឲ្យបានច្រើនព្រោះថាពេលលាចាកលោកទៅប្រហែលជាមានមនុស្សម្នាសោកស្ដាយនិងនឹកស្រណោះដល់យើងខ្លះខ្លះតួយ៉ាងដោយបរិសុទ្ធជនជាតិថៃដែលល្បីក៏ក្រើកទីក្រុងថាជាបងធំប្រលោកគ្មានញញើតដៃក្នុងសង្គមនោះត្រូវបានប្រភពទំនាយថាពេលនេះធ្លាក់ខ្លួនឈឺស្គមស្គាំងសល់តែស្បែកនិងឆ្អឹងប៉ុណ្ណោះតាមរយៈរូបភាពដែលបានចែកចាយតៗគ្នានោះឃើញថាបងធំដែលកំពុងដេកឈឺលើកន្ទេលបង្ហាញស្បែកដណ្ដប់ឆ្អឹងពោពេញទៅដោយស្នាមសាក់ពេញទាំងខ្លួននោះក៏មានការលើកឡើងថាជីវិតបងធំសង្គមងងឹតនៅប្រទេសថៃធ្លាក់ខ្លួនឈឺកំពុងល្បីពេញបណ្ដាញសង្គមភ្ជាប់រូបភាពអមជាមួយពាក្យពេចន៍លើកឡើងយ៉ាងដូចនោះអ្នកលេងបណ្ដាញសង្គមមួយចំនួនក៏នាំគ្នាខមមិនថានេះហើយកម្មផលអ្នកណាសាងអ្នកនោះនឹងទទួលសូមកុំសើចចំអកលោកលើយឲ្យគាត់អីផលកម្មដែលទទួលវាសមល្មមហើយពីរងាប់ដោយការមិនចងពីចានេះគឺជារូបភាពរបស់បុរសម្នាក់ដែលជាជនជាតិថៃចាគឺគាត់កាលពីមុនគឺជាបងធំនៅក្នុងសង្គមងងឹតបង្កអសន្តិសុខនៅក្នុងសង្គមជាច្រើនចាហើយនៅពេលនេះគាត់បានធ្លាក់ខ្លួនឈឺហើយចាគឺមើលរូបភាពនេះចាគឺមានសភាពស្គមស្គាំងខ្លាំងមែនទែនចាគឺស្បែកដណ្ដប់ឆ្អឹងហើយមើលទៅពិតជាគ្មានកម្លាំងកំហែងនោះទេចាដែលមានបងប្អូនមួយចំនួនគាត់បាននិយាយថាគឺជាកម្មពៀររបស់គាត់ដែលប្រព្រឹត្តដោយខ្លួនឯងចាជាចុងក្រោយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អធ្វើដំណើរទៅណាមកណាប្រកបដោយសុវត្ថិភាពនិងសាងតែអំពើល្អគ្រប់គ្នាចាសូមអរគុណសូមជម្រាបលា